អាវុធហັດរេធានីភ្នំពេញចុះផ្សពផ្សាយលេខទូរស័ព្ទបន្ទាន់1291 12/91គឺជាលេខតុលាការបន្ទាន់របស់กองရိជ្ជអវុធហັດរេតិណីភ្នំពេញដែលបានបដូចផ្ដាងបំពាក់ឡើងដោយលោកឧត្តមសេនីយ៍ឯករតសរីងមេបញ្ជាការរងกองရိជ្ជអវុធហັດលើផ្ទៃប្រទេសនិងជាមេបញ្ជាការกองရိជ្ជអវុធហັດរេតិណីភ្នំពេញនឹងបានធ្វើការអនុញ្ញាតឲ្យដាក់ដំណើរការពីលោកនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងกองយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការกองရိជ្ជអវុធហັດលើផ្ទៃប្រទេសក្នុងគោលបំណងបម្រើជូនប្រជាពលរដ្ឋ ធ្វើការទំញាក់ទំនងផ្ដល់ព័ត៌មានអំពីហេតុការណ៍បន្តបន្ទានឬបົດលម្អើគ្រប់ប្រភេទជាពិសេសសម្រាប់ប្រជាពលរដ្ឋធ្វើការប្តឹងបន្តចំពោះបញ្ហាដែលពួកគេជួបប្រទះក្នុងជីវភាពប្រចាំថ្ងៃ ល <t> ោកឧត្តមសណីអាយរដ្ឋស្រៀងបានចម្រាញ់ឲ្យក្រុមកងងារចោះធ្វើការផ្សព្វផ្សាយនៅលេខអន្តរការគមមិនតន់ដល់ប្រជាពលរដ្ឋក្នុងភូមិសាសរាជធានីភ្នំពេញបានដឹងជាសាធារណៈនិងជ្រួតជ្រាបឲ្យបានច្រើនបំផុតពេលមានហេតុការណ៍បំទន់កើតឡើងមិនថាយុបរិទ្ធីថ្ៃត្រូវការការអន្តរការគមពីកម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញពួកគាត់អាចហៅទូរស័ព្ទទៅកាន់លេខ1291ឬអាចតាក់ទងមកតាមបណ្ដាញ Telegram WhatsApp របស់កងរាជអាវុធហត្ថរាជធានី ភ្នំពេញតាមរយៈលេខ031ការេ5 669ឬអាចឆាតទៅកាន់เพจ Facebook របស់កងរាជអាវុធហត្ថរាជធានីភ្នំពេញដែលមានឈ្មោះថាភ្នំពេញចេនដាមរីក្នុងរយៈការកន្លងមកពេលបានទទួលសេចក្តីរាយការណ៍និងបណ្ដឹងប្រចាំថ្ងៃតាមរយៈលេខទូរស័ព្ទបន្ទាន់1291ឲ្យកម្លាំងអាវុធហត្ថរាជធានីភ្នំពេញក៏បានចុះជួយដោះស្រាយជូនប្រជាពលរដ្ឋភ្លាមភ្លាមទាន់សភាពការប្រកបដោយភាពកក់ក្តៅបំផុត ជាស្ដែងហេតុការណ៍បន្តនដែលអាវុធហត្ថរាជធានីភ្នំពេញបានជួយស្របសម្រួលនិងដោះស្រាយជូនពលរដ្ឋតាមរយៈសេចក្តីរីការនិងម្ដងតាមលេខទូរស័ព្ទបន្តន1291មានដូចជា ករណីហ ংস ាករណីបែកធ្នាមអុកឡុកគ្រួសារករណីដេញកាប់ផ្លន់យកម៉ូតូករណីគ្រោះថ្នាក់ចរាចរណ៍ករណីអគិភ័យករណីចាក់ថងបាសរំខានអ្នកជិតខាងនាពេលអត្រៀតករណីលួចករណីទំនាស់អ្នកជិតខាងករណីចាយចាយនិងប្រាស់ប្រាស់គ្រឿងញៀននិងមានករណីផ្សេងៗទៀតជាច្រើនដែលជាកង្វល់របស់ប្រជាពលរដ្ឋត្រូវការជំនួយជាចាំបាច់ បន្សិនជាបងប្អូនប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញបានជួបហេតុការណ៍ត្រូវការការអន្តរាគមន៍បន្ទាន់ពីกองរ եජ អាវុធហត្ថរាជធានីភ្នំពេញសូមបងប្អូនហៅទូរស័ព្ទទៅកាន់លេខ1291ឬអាចទំនាក់ទំនងតាមបណ្ដាញ Telegram, WhatsApp របស់กองរ եජ អាវុធហត្ថរាជធានីភ្នំពេញដែលមានលេខ031 56669ឬអាចឆាតទៅកាន់เพจ Facebook របស់กองរ եජ អាវុធហត្ថរាជធានីភ្នំពេញដែលមានឈ្មោះថាភ្នំពេញចេនដាមរី អពវត្តហត្ថរេធានីភ្នំពេញក៏សូមអភ័យទោសផងដែរប្រសិនបើបងប្អូនពុំមានការចាំបានជាក់ស្ដែងអ្វីទេសូមមេត្តាគុំហៅទូរសាពទៅរំខានក្រុមការងារដើម្បីទទួលពេលវេលាឲ្យក្រុមការងារបំរើបរតផ្សេងទៀតដែលត្រូវការចំណុយបន្តពុតប្រកបសូមអរគុណអរអេស7ស្ដែងចេញនៅភីបទន់សម័យ